រឿងដុតធ្លាំងកោយុបមិញស្នាដៃពូមានសកុនជាច្រើនឆ្នាំមកនេះពួកខ្ញុំមានឈ្មោះជាឃាតករក៏ព្រោះតែភាពលុបលន់ភាពអាត្មាញយុបរបស់ពូនិយាយពាក្យប្រដាស់នេះឯងមិនខ្លាចស្លាប់ទេហ៎មិញក៏ថោកទៀតដូចគ្នាសុខចិត្តលក់ក្បាលដើម្បីឈ្មោះជាអ្នកស្រីលោកកិត្តិយសជាមនុស្សបដូរមកជាសត្វចិញ្ចឹមនេះសកុនចុះបើអ្នកស្លាប់បន្ទាប់ពីបងប្រុសរបស់យើងគឺជាម៉ែក្មេងរបស់នាងចុះណាចុះអត់ទៅមកខ្ញុំចាប់ពីថ្ងៃហ្នឹងតើខ្ញុំឲ្យលោកហូបទឹកណាដែរមិនមែនជាខ្ញុំអ្នកយកមកឲ្យទេទឹកនៅក្នុងកំប៉ុងនេះហូបទៅតែពេលនេះខ្ញុំលែងស្រេកទៅខ្ញុំខ្ជិលបាយវិញបងអែមញោមអាញោមមកថ្ងៃហ្នឹងហ៎បងអែមខ្ញុំគឺជានាងហេតុអីកុំទៅកន្លែងផ្សេងចូលមកទាំងទៅអីខ្ញុំមិនចង់ទៅប្រាប់ឲ្យក្មេងនាងមិនចង់ឲ្យខ្ញុំជួបគាត់ទេរឿងមេចាញ់ស្នេហ៍ភាគទី41ប្រាថ្នាទេពមយូរ៉ា